សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអារម្មណ៍អ្នកទាំងអស់គ្នាមកទស្សនាការធ្វើម្ហូបរបស់ប្រពន្ធខ្ញុំហ្នឹងហើយប្រពន្ធខ្ញុំគឺផ្កាយធ្វើម្ហូបណាបងប្អូនទាំងអស់គ្នាហើយនិយាយទៅថ្ងៃនេះខ្ញុំបានទស្សនានេះទិញផ្កាមក3គីឡូអញ្ចឹងឲ្យគាត់ធ្វើញ៉ាំឆៅខ្លះហើយនឹងឆាខ្លះដូចជាធ្វើបាន3មុខអ្នកទាំងអស់គ្នាហ្នឹងហើយដែលថាផ្កាខ្ញុំទិញមក3គីឡូអ្នកទាំងអស់គ្នាហើយសិតថាផ្កាធម្មជាតិតែយើងឆាម្លែកឆាខ្លះយើងញ៉ាំស្រស់ខ្លះថ្ងៃហើយមានផ្លែនេះស្លាប់មានផ្សិតអញ្ជុលមានការ៉ុតមានស្ពៃក្តោបនេះអ្នកនរគ្នាហើយយើងឆាមួយខ្ទឹមបារាំងមួយការ៉ុតហើយញ៉ាំឆៅញ៉ាំមួយផ្លែស្ពៃក្តោបអីចឹងអ្នកនេះហើយមុនយើងធ្វើយើងសោះនេះសិនមកសោះការ៉ុតឲ្យវាទន់ហ្នឹងហើយសម្រាប់បើយើងឆាព្រោះយើងឆាពេលយើងអត់ឆាទុកយូរទេអញ្ចឹងយើងឆាយូរវាអត់ឆ្ងាញ់អ្នកនរគ្នាអញ្ចឹងយើងគ្រាន់តែឆាវាឲ្យមកត្រឡប់ឲ្យវាចូលគ្រឿងហ្នឹងអ្នកនរគ្នាព្រោះយើងបានសោះឆ្អិនស្រាប់ហើយយើងសោះវាទន់តិចមកហ្នឹងហើយខ្ទឹមប្រាំងយើងបាច់សោះឲ្យខ្ទឹមប្រាំងដាក់ឆាមកហ្នឹងហើយសារនៅកន្លែងនេះយើងបន្ទប់យើងគេងយើងធ្វើម្ហូបសាមញ្ញញ៉ាំជុំគ្រួសារសប្បាយហ្នឹងអ្នកនរគ្នាហើយកន្លែងនេះធ្វើម្ហូបនេះវាជាកន្លែងលក្ខណៈបន្ទប់ជួលអញ្ចឹងអ្នកនរគ្នាកន្លែងខ្ញុំធ្វើការអញ្ចឹងទៅយើងមានបន្ទប់ដែលធំវាមានដូចនៅផ្ទះខ្ញុំដែរទៅផ្ទះយើងនៅផ្ទាល់ខ្លួនឬអីនេះគ្រាន់តែជាបន្ទប់ដែលយើងស្នាក់នៅគេងឬនឹងធ្វើការនៅចិត្តនឹងអញ្ចឹងទៅបន្ទាប់ពីចាប់ការងារហើយពួកខ្ញុំច្រើនណាធ្វើម្ហូបញ៉ាំបែបហ្នឹងហ្នឹងហើយចេញធ្វើការយើងទៅរកម្ហូបទៅទិញម្ហូបអីចឹងទៅហើយតទៅពីយើងទិញហើយអត់យើងយកធ្វើទុកខ្លួនឯងញ៉ាំខ្លួនឯងចឹងតែមួយម្ហូបដែលយើងទិញយកធ្វើញ៉ាំខ្លួនឯងវាបានច្រើនតែបើយើងទិញគេគឺតិចទេញ៉ាំតែខ្លះញ៉ាំអត់ឆ្អែតទេវាថ្លៃអញ្ចឹងយើងទិញយកធ្វើខ្លួនឯងទេយើងបានញ៉ាំឆ្អែតហើយយើងចង់ញ៉ាំរបស់យើងចង់ញ៉ាំទៀតយើងទៅកំងគេពេលខ្លះក៏បានដូចចិត្តដែរអ្នកនរគ្នាហើយម្ហូបដែលយើងធ្វើនេះគឺយើងចង់ញ៉ាំអីយើងធ្វើហ្នឹងដូចអ្នកនរគ្នាឃើញយ៉ាងណាតែខ្ញុំចង់ញ៉ាំឆាផងខ្ញុំចង់ញ៉ាំឆៅផងអញ្ចឹងទៅឲ្យប្រពន្ធខ្ញុំគាត់ធ្វើពីរមុខហ្នឹងញ៉ាំឆៅផងញ៉ាំឆាផងហើយម្ហូបគាត់ណាឆាព្រាមគាត់ប៉ុណ្ណឹងក្លិនមកឈ្ងុយបាទអ្នកនរគ្នាព្រោះឯបកាខ្ញុំចូលចិត្តញ៉ាំជាងគេជាមួយមឹកអាំងហ្នឹងហើយម្ហូបយើងថ្ងៃហ្នឹងមានពីរមុខហ្នឹងអ្នកនរគ្នាភាសាយើងអត់មានបានទិញអីមកច្រើនទេព្រោះយើងទិញច្រើនក៏ញ៉ាំមិនអស់ដែរព្រោះតែពីរនាក់អញ្ចឹងហើយគេនេះទិញតែដំបូងខ្ញុំគិតថាវា1គីឡូជាងអីដល់ពេលឲ្យផ្លឹងមើលទៅឡើងដល់3គីឡូហ្នឹងហើយដល់ពេលយើងថាយើងជួយទិញគាត់ឲ្យឆាប់អស់ព្រោះឲ្យគាត់ចាយគាត់ដើរលក់អញ្ចឹងឃើញគាត់ដំបូងគេថាប្រហែលជា1គីឡូជាងក៏យកទាំងអស់មានណាដល់ពេលផ្លឹងទៅមក3គីឡូហ្នឹងហើយយើងពីរនាក់ញ៉ាំវា3គីឡូញ៉ាំអត់អស់ឯអ្នកនរគ្នាទៅពេលវាច្រើនពេកចឹងក៏គិតថាយើងម្លែកវាទុកខ្លះទៅយើងឆានេះយើងញ៉ាំមកពេលហ្នឹងទៅហើយនៅឆៅហ្នឹងយើងទុកធ្វើម្ហូបល្ងាចទៀតហ្នឹងហើយដោយសារយើងញ៉ាំក៏ញ៉ាំអត់អស់ដែរអ្នកនរគ្នាឃើញចាននេះមិនមែនចានតូចធំទេអ្នកនរគ្នាមួយចាននេះញ៉ាំម្នាក់ឯងគឺអត់អស់ហើយទាំងពីរចានធំហ្នឹងហើយឆៅមួយចានឆ្អិនមួយចានហើយនៅសល់នៅក្នុងធុងអត់ទាន់ធ្វើនោះហើយជិត1គីឡូជាងហើយយើងធ្វើថា1គីឡូជាងចុះហ្នឹងហើយថាឆ្ងាញ់តែអ្នកនរគ្នាហើយទឹកត្រីនេះ10អស់ទឹកត្រីនេះគឺទិញនៅកន្លែងត្រីសាម៉ុតហើយឃើញគេទឹកត្រីនេះឆ្ងាញ់ក៏សុំគេទិញយកមកញ៉ាំគេញ៉ាំបន្លែអញ្ចឹងទៅព្រោះគេបុកទៅគឺខាប់ហើយទឹកត្រីហ្នឹងគឺញ៉ាំមួយត្រីសាម៉ុតគឺឆ្ងាញ់មែនតើអ្នកនរគ្នាហើយមួយកន្លែងហ្នឹងគេទឹកត្រីហ្នឹងគេសម្រាប់ជ្រលក់ជាមួយត្រីសាម៉ុតប៉ុន្តែយើងទិញយកមកញ៉ាំមួយភាឆាគឺត្រូវណាស់ហើយឆ្ងាញ់មែនតើដូចអ្នកនរមិនឃើញពួកខ្ញុំភាច្រើនគឺអត់ញ៉ាំអត់សូវញ៉ាំបាយទេគឺភាច្រើនញ៉ាំតែម្ហូបទេព្រោះបាយភាច្រើនគឺញ៉ាំតែក្រុមហ៊ុនហើយដោយសារនៅក្រុមហ៊ុនម្ហូបអត់សូវឆ្ងាញ់ទេអញ្ចឹងភាច្រើនញ៉ាំតែបាយពេលយើងចេញពីធ្វើការមកយើងធ្វើម្ហូបញ៉ាំខ្លួនឯងអញ្ចឹងទៅពេលខ្លះយើងក៏ទិញបាយទៅពេលខ្លះក៏អត់អញ្ចឹងដោយសារម្ហូបខ្លះយើង
อดจองยำมวยใบจังจองยำทำหกโดยหกนี่คือยำชาหมวยหลัดหมวยตับไทยจังว่าช่างงานนี่นั่งไงยำให้จองยำtiềnช่างtên mấy tập thầy ní cứ đã mất cứ thời mọt mà là cứ chỉ lùa mà mùi đọc hal gì đó hal này đấy dương ai cho tôi được bàn tập thầy tại tập thầy khác vì ở trên đôi tập thầy thằng chẳng vì ở sự khap vì ở đây nhé tại tập thầy đây nhầm tính cứ khap hay mà đo biết của mùi buồn này nó hay mẹn của một tập thầy cái này còn thầy vì trên vàพี่chọn nhầm tên thầy sa môn chẳng cứ xong cái tên thực thầy này hay cái đạo ơi máu cứ nhắm bếch có nhắm còn bếch khác là nhắm mặt còn chẳngพี่chọn cứ nhầm tên vô màu ấy chẳng sợ đấy gì nhắm MC chẳng rồi đừng nghe ngọt nghe bạn khơi nhé cứพี่chọn nhầm vô mà nhắm mùi lại nhắm mùi tràพี่chọn tại sao nhắm lại đi về này chuột một thành nhá sự bộ cứ một nhắm này ngọt nghe hay cứ một cọ sơ thay mà này từ xa về nơi chuột một chẳng thấy cái độ hình thu slide đây hay bị chán chúng ta tinh ta tem này đi tục chứ để cho tục về do má từ thom chiết á bởi giờ tinh đi bị chán dừng bắt sơ score đi bị chán tinh bà ta này tê này ngọt nè tinh bà ta cái châm kia cái châm này chẳng gặp ngành rồi kia cái xóa hay kia xóa nó cứ nhằm tới vì ngành khó tìm kia cái châm nè nhằm tới cái chiết hay và kia cái châm nhưng mà sao hiện nhằm trang bị tại và tình kia thòm chiết nhưng hiện nhằm trang vì miền ta này chẳng từ kia cái châm hay bậc kia đại cái châm rồi chiết cho mùi này kia đại dương thòm chiết cứ rồi chiết khó kia mỏng này ngọt như lầm nhằm cái đơn này cứ rồi chiết về bắt đôi kia cứ khó kia đánh mong hay mỗi con mở sạch kia có đằng này sạch kia bờ những kia chấm mở thể hiện sạch nghĩ chứ tại bảo kia những mở thể hiện hồ hay những xua mở đài hay là mỗi sạch biết cứ chương anh bằng đôi nghe ngọt thì bạn khơi nhất từ mở đất sạch về còn là class A hay cái trong chân bạn đây hay mở đất côi từ nòng nhằm mong nó ngày nào cái bàn nhằm hai từ đã chủ một mong hayมีนักมีแต่ปนักมีออกคนเนี่ยครับนี่ในบ้านทุสแนนในจุกนี่เดี๋ยวไปโทรคอยเทียดออกคนเนี่ยครับนี่โอเคบ๊ายบาย